ទេសនិកជនជាទីមេត្រីគណៈកម្មការបោះឆ្នោតថៃបានស្នើឱ្យតឡាកាធម្មនុញ្ញរំលាយគណៈបពប្រជាងមូលព័វត្តដែលបញ្ជាក់ថាគណៈបនេះគឺធ្វើឱ្យប៉ះពាល់ដល់ប្រព័ន្ធប្រជាធិបតេយ្យដែលមានព្រះមហាក្សត្រជាប្រមុខរដ្ឋ នាថ្ងៃអังกฤษគណៈកម្មការរៀបចំការបោះឆ្នោតនៅប្រទេសថៃបានអនុម័តសេចក្តីសម្រេចមួយដែលដើម្បីទីមទាជាផ្លូវការឲ្យតុលាការរំលាយគណបកប្រឆាំង Move Forward នេះបតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃអังกฤษទី12ខែមីនាឆ្នាំ2024ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនគណៈកម្មការបោះឆ្នោតថៃបានលើកឡើងថាមានផុសតាងដែលបញ្បង្ហាញថាគណបក Move Forward ធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធប្រ ជាអធិបតីដែលមានព្រមហក្សត្រជាប្រមុខរដ្ឋគណៈកម្មការបានពិចារណានឹងវិភាកលើសាលក្រមកន្លងមករបស់តុលាការធម្មនុញ្ញឲ្យបានសម្រេចជាឯកច្ឆ័ន្ទស្នើឲ្យតុលាការធម្មនុញ្ញរំលាយគណៈបព្វមូលវើដកាលពីខែមករាដើមឆ្នាំ2024តុលាការធម្មនុញ្ញថៃបានសម្រេចថាបព្វមូលវើដដែលបានទទួលជ័យជំនះនាំមុខគេក្នុងការបោះឆ្នោតសកលឆ្នាំមុនប៉ុន្តែត្រូវបានរេរាំងមិនឲ្យដឹកនាំរដ្ឋ អំពីបានបានបំពេញរដ្ឋធម្មនុញ្ញតាមរយៈផែនការចងធ្វើវិសោធនកម្មច្បាប់ស្ដីពីការការពារចេស្តាព្រះមហាក្សត្រក្រោមហាបផថាផែនការនោះបង្កប់នៅកិច្ចប្រឹងប្រែងដើម្បីប៉ុនប៉ងអំផ្លែងស្ថាប័នព្រះមហាក្សត្រដ៏មានអធិបុលនៅក្នុងប្រទេសអាស៊ានមួយនេះក៏បញ្ជាក់ថាគណៈបកនយោបាយចំនួនមុនរបស់ Move Forward គឺបក Future Forward ដែលមានគោលនយោបាយស្រត់ទៀងគ្នាធ្លាប់ត្រូវបានតឡការធម្មនុញ្ញថៃសម្រាប់រំលាយចោលកិច្ចឆ្នាំ2020ម្ដងរួចទៅហើយដោយសារល្មើសគោលការណ៍ច្បាប់ឃោសនាបោះឆ្នោតបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ